មកពីលេងគេវិញ លេងឡូតូបង លេងឡូតូ ត្រង់បាទ បាទ ឈ្នះបានលៀនបងអត់មែនឡាប់ដែរបងមិននិយាយស៊ូទេ ចុះបងមិនឃើញម៉ូតូគាត់អត់ បងនិយាយស៊ូទេបងបង ហេហេហេ តែម៉េច ណែណែកុំកុំកុំ កុំសម្រាប់ឲ្យចូលមែនអញមិនដាប់អូនឲ្យបងតោអញអញស៊ូហេតោតែមែន ណែណែណែ អញតោតែមែនក ុំកុំកុំកុំបងបងកុំចោលប្រកាន់ មិន គាត់ ចង់កាត់ទេបងខ្ញុំថាបងបានតោទៅ បង អញមិនដឹងខ្វល់ណាទេ និយាយថាពេលឡើងបងឯងម៉ូតូគាត់ អញដល់តោហ្នឹង យកបានដឹងទេ ដឹងទេណា ខ្ញុំក៏សួរនាំគាត់ដល់ពេលគាត់និយាយចេញមកលេងស្រែកយកហ្មងមករស់នៅនឹងខ្ញុំរកអីកាយរកអីនៅនឹងយល់ទេ អូ តែឃើញគាត់ឆោឡោបានតបាត់អីសួរគាត់តាមសម្រួលហ្នឹងគាត់លេងស្រែកយកហ្មង អូគាត់បានចេញមកចន្លោះដាក់អញ្ចឹងណាអូខេញ៉ាំបានលៀន បាទហើយនោះអឺខ្ញុំដាក់ក្នុងកែម៉ូតូបងដាក់ក្នុងកែម៉ូតូពួកវាកាត់ឡៃនោះខ្ញុំអត់ហ៊ានដាក់ឡៃនោះទេខ្ញុំបកមកនេះវិញបងនិយាយត្រង់បកមកឡៃនេះវិញពួកវាប្លន់រយ តាឡើងឡើងទៅវាប្លន់ឡើងណា នេះបងនេះ ថ្ងៃ គេគេគេឆ្លោះគ្នាមិនស្អាតគេអត់ហ៊ានចាក់ខ្ញុំចាក់ទេខ្ញុំស្ទះគេនោះមួយលានណាបងណា បាទ ខ្ញុំដាក់ក្នុងកែម៉ូតូខ្ញុំ ហឹម ហើយដូចខ្ញុំដាក់ខ្ញុំតមកមកនេះឃើញគេគេគេកាត់នោះហើយណាបងណា បាទ ខ្ញុំមកនេះឃើញឃើញគ្នាស្រាប់ខ្ញុំខ្ញុំសួរថាបងអឺបងអូនសុំសុំនេះដល់បងឯងយកម៉ានអីម៉ាអញ្ចឹងណា បាទ ខ្ញុំតតែជូននំផ្លែតងាកមកវិញបាត់តោបង គេថាពីស្រែកឲ្យគេជួយ ខ្ញុំស្រែកតមានណាជួយទេបងស្រែកហៅសន្សុកនេះទៀតសន្សុកនេះអត់ហ៊ានទេ បាត់ដាប់គេខ្លះគឺស្ដាយ មានដាវ មានដាវមានទៀត មានកបាត់អាមួយនេះវាវាវារកវាញ់ខ្ញុំនេះចេញចូលចែកបងនិយាយឲ្យបាត់ផលបងខ្ញុំបាត់តោចឹងណាឯងស្រែកលងលងអីឡើយហ្នឹងតាអញបាត់តោឡើយហ្នឹងអត់ឃើញទេ បានតស្រែកជួយស្រែកទៀត បាទ ឥឡូវម៉ូតូទុកហ្នឹងឯង អត់តទៅបងអត់តមួយទៀតមកយកឡើយនេះអឺអូនមើលតមកស្រែកមើលតខ្ញុំងាកទៅតខ្ញុំដល់បាត់ហើយហ្នឹង អូអាចារ្យថាបងឯងទុកម៉ូតូ តខ្ញុំអត់សាងទេបងខ្ញុំរត់រត់ទន់តែពួកវាមិនដាមានអីខ្ញុំខ្លាចកាំខ្ញុំងាប់ហើយហើយចង់ម៉េច ណែ ហើយចង់ម៉េចម៉ាញ់ នេះបង ខ្ញុំខ្ញុំខាងបងចង់ខាងតខ្ញុំបាត់ទាំងមូលវានិយាយចឹងមកតែខ្ញុំ អត់អីទេបាទណាបាទបាទគ្រូបាទជំរាបសួរទៅកាន់ប្រិយមិត្តទូទាំងជនជាទីគោរពក្នុងគណៈវេលាយប់ជាចូលថ្ងៃទី2ខែឧសភាឆ្នាំ2025ខ្ញុំបាទទីប៉ុនរួមនឹងក្រុមការងាររបស់ TP New កំពុងតែធ្វើសេចក្តីរាយការណ៍ស្ថិតនៅចំណុចនឹងភូមិឆ្កែអដែលស្ថិតនៅក្នុងសង្កាត់ស្ទឹងមានជ័យទី3ខណ្ឌមានជ័យរាជធានីភ្នំពេញគឺយើងទទួលបាននៅករណីដោយបុរសម្នាក់បាទគឺគាត់បានបញ្ជាក់ថាគឺគាត់ចេញមកពីកន្លែងលេងល្បែងឡូតូគឺឈ្នះលុយមួយចំនួនទុកនៅក្នុងកែបម៉ូតូរបស់គាត់បាទក៏មកដល់ត្រង់នឹងចំណុចនឹងទីតាំងខាងលើនេះគាត់ក៏បានទុកម៉ូតូនៅក្នុងការឈប់ជូននោមបាទក៏ត្រូវបានមានជនសង្ស័យគឺចំនួន2នាក់គឺបានមកលួចយកម៉ូតូរបស់គាត់ចេញទៅហើយគាត់ក៏បានព្យាយាមនៅក្នុងការដេញតាមប៉ុន្តែបុរសខាងលើនោះគឺមានប្រដាប់ដល់ដាវគឺបាននៅក្នុងការគំរាមកំហែងគាត់ក៏ត្រូវបានជនសង្ស័យខាងលើនោះគឺត្រូវបានលួចយកម៉ូតូរបស់គាត់ទៅបាត់ប្រិមត្តទូទាំងជនដែលបង្កមានការភ្ញាក់ផ្អើលនៅត្រង់នឹងចំណុចនៃទីតាំងកន្លែងខាងលើនេះក៏យើងមិនទាន់ដឹងច្បាស់លាស់ថាករណីខាងលើនេះយ៉ាងណានោះទេយើងនឹងទៅធ្វើការសាកសួរប្រភពព័ត៌មានខ្លះៗពីជនរងគ្រោះទាំងអស់គ្នាដូចតទៅប្រិមជិះមកអ្នកពេលនោះ ខ្ញុំឯងបងព្រោះកូនខ្ញុំមកតាមទៀតងាប់ហ្មង អញ្ចឹង បាទ ជុំនឹងបងចេញមកពីណាចុះ ខ្ញុំចេញមកពីនេះបងចេញមកពីនេះវាស្ទាក់ឡៃនោះឃើញឡៃនោះស្ទាក់ឲ្យខ្ញុំស្ទាក់បានលៀនបង បាទ ក្នុងកែបតូខ្ញុំខ្ញុំដាក់ក្នុងកែបតូខ្ញុំ អូបាយមកមកមកពីលេងគេវិញ លេងឡូតូបង លេងឡូតូ យកត្រង់បាទ បាទ ឈ្នះបានលៀន ឈ្នះបានលៀន បាទហើយនោះ បាទ អឺខ្ញុំដាក់ក្នុងកែបតូបងដាក់ក្នុងកែបតូពួកវាកាក់ឡៃនោះខ្ញុំអត់ហ៊ានដាក់ឡៃនោះទេខ្ញុំបកមកនេះវិញបងនិយាយត្រង់ បាទ បកមកឡៃនេះវិញពួកវាប្លន់រយបង ហឹម ប្លន់ហើយខ្ញុំដកតសោតូកាច់ចំលុតហើយកាច់សក់ ឡ អូ ឡើងឡើងចំណុចដែលវាប្លន់ឡើងណា នេះបងនេះ ថ្ងៃហ៎ ចិត្តទេចិត្តបងចិត្តទេ កន្លែងណាវិញ នេះខ្ញុំឈប់ឡៃនេះឃើញគ្នា ហើយបាយបាយលេងឡូតូលេងឡើងណា លេងនោះបងលេងនោះ ផ្ទះផ្ទះណាវិញផ្ទះ ផ្ទះ ណាវិញ ផ្ទះនៅខាងនោះបង ហ្នឹង ចុងផុត អ្នកអ្នកបើកឡូតូនោះឈ្មោះគេ ហើយគេគេគេចេះបងគេគេគេឆ្លោះគ្នាមិនស្អាតគេអត់ហ៊ានចាក់ខ្ញុំចាក់ទេខ្ញុំស្ទះគេនោះមួយលានណាបងណា បាទ ខ្ញុំដាក់ក្នុងកែបតូខ្ញុំ ហឹម ហើយដូចខ្ញុំតាខ្ញុំតមកមកនេះឃើញគេគេគេកាត់នោះហើយណាបងណា បាទ ខ្ញុំមកនេះឃើញឃើញគ្នាស្រាប់ខ្ញុំខ្ញុំសួរថាបងអឺបងអូនសុំសុំនេះដល់បងឯងយកម៉ានអីម៉ានអញ្ចឹងណា បាទ ខ្ញុំតតែជូននំផ្លែតងាកមកវិញបាត់តោបង នេះប្រហែលអ្នកនេះគេ 4នាក់បង4នាក់ 4នាក់គេ ស្មើស្មើបងនេះតើបាទ បាទ អត់ដឹងទេពួកខ្ញុំថតបងណាខ្ញុំអត់ចាស់សទេចុះសំណុំពរណាបងណា បាទហើយមានបាយមានផឹកមានអីអត់ ថតមកបងបងខ្ញុំអត់វងទេមកបងចង់ខាងខ្ញុំស្លាស់លោកឲ្យខ្ញុំនេះខ្ញុំទុកឡើងនេះឃើញនេះខ្ញុំ ពេលគេថាពីស្រែកឲ្យគេជួយ ខ្ញុំស្រែកតមានណាជួយទេបងស្រែកហៅសន្សុកនេះទៀតសន្សុកនេះអត់ហ៊ានទេ ប្រដាប់ដល់គេខ្លះយល់ស្ដាយ មានដាវ មានដាវមានអីទៀត មានកបាត់ មានកបាត់ ចង់ខាងអាមួយអាមួយនេះវាវាវារកវាញ់ខ្ញុំនេះចេញចូលចែកបងនិយាយឲ្យវ៉ាត់ផលបងខ្ញុំបាត់តោចង់ខាងឯងស្រែកលងលងអីឡើយហ្នឹងណាបងអញបាត់តោឡើយហ្នឹងអត់ឃើញទេ បានតស្រែកគេជួយស្រែកទៀត បាទ បាទឥឡូវយើង ខ្ញុំនិយាយមកបងកុំឲ្យពួនខ្ញុំសង្ស័យថាខ្ញុំលេងអីអីខ្ញុំឈ្នះ បង តែខ្ញុំ បងនិយាយថាពុំមានបងផ្ដល់នេះជាការពិតទេ កាប់ពិតបងបាទនេះបងបាទបតោមែន ទៅលេងឡូតូចាញ់ អត់ទេបងអត់ទេអត់ទេអត់ទេខ្ញុំហ៊ានបាទខ្ញុំហ៊ានចង់គុក អូបាទច្បាស់ណា ហ៊ានបាទបាត់តោឡើយនេះឡើយឡើយឆាត់ទេបង ឥឡូវទុកឡើងណាទុកឡូតូទុកទុកជូនអូនពេលហ្នឹង ជូនបងតាន់រួមឡើយនោះ បាទ បាទបងបាទ តែចាញ់បែកឲ្យខ្ញុំ អត់ចាញ់ទេបងអត់ចាញ់ទេខ្ញុំសុំសុំនំពណ៌វាអត់ចាញ់ទេបើចាញ់ចាញ់ខ្ញុំមើលបាទ ទូគាត់ត្រូវដែរ បាទបាទបាទចាញ់ខ្ញុំដែរដកណាស់ដែរចា ឥឡូវម៉ូតូទុកឡើងណាម៉ូតូ នេះបងនេះឃើញគ្នាច្រើនខ្ញុំចតបងជួយជួយអឺខ្ញុំខ្ញុំសុំនៅនឹងតិចខ្ញុំទៅនោមជួយមើលហើយក៏ខ្ញុំងាកមកវិញបាត់តោបងជាងងអាមួយតោនៅនេះបង ឥឡូវម៉ូតូទុកហ្នឹងឯង តោតុងនោះបងបាត់តោមួយទៀតមកយកឡើងនេះ ញ៉ាគេទៅជូន បាទអាមួយនឹងបាត់ទៀត ឲ្យអ្នកបាត់ទៀត បាទនេះតោតុងនេះបងតុងនេះ ឥឡូវម៉ូតូទុកហ្នឹងឯង បាទតុងហ្នឹង អូ អាឡៃគាត់លួចឡើងនេះបាត់ហើយ ហើយជូនដងដៃណាជូនដងដៃណាដៃគៀនហ្នឹងណា បាទ បាទអញ្ចឹងបានន័យថាគេមានអញ្ចឹងបានន័យថាមាននេះលួចទេ លួចទេ បាទតែខ្ញុំខាញ់ជប់ឡើងនេះខ្ញុំសុំគេហើយហើយរួចតែខ្ញុំចូលចូលឡើងជូនឡើងនេះបងហើយរួចគាត់ថាចេះអឺអូនមើលតោបងស្រីមើលតោខ្ញុំងាកទៅតោខ្ញុំដល់បាត់ហើយហ្នឹង អូអញ្ចឹងន័យថាបងឯងទុកម៉ូតូ តោខ្ញុំអត់សាងទេបងខ្ញុំរត់រត់ទន់តែពួកវាមិនដាវមានអីខ្ញុំខ្លាចកាំខ្ញុំងាប់ បាទប្លន់ឡើយនេះបង ចឹងបាននេះថាមើលមកអញនិយាយមួយមួយមើលនិយាយថាចឹងបាននេះយកម៉ូតូហ្នឹងទៅគឺអត់ប្រឆេះទេម៉ូតូហ្នឹងប្រើ ឆេះ ទេ ឆេះបង ប្រឆេះចុះថាមិនម៉ូតូអត់សាំង ម៉ូតូខ្ញុំឆេះតែខាញ់មលុតកាច់សោចោលបង សោនេះគេជីមកយើងសោនេះហ្នឹង កាច់សោកបង ចាដល់ក៏គេជីមកកើត កាច់សោក បុកសោកបងបុកសោក ម៉ូតូខ្ញុំកាច់កាច់ដល់វែងតិចក៏វាវាវាលូតឲ្យបង បាទ សោខ្ញុំចង់សោបងខ្ញុំអាសូបាទ ម៉ូតូយើងខូចខូចសោ បាទ ក បាទបងមានសុខមានបង វល់ពេញហ្នឹង ខ្វល់ផុតចេះបងខ្ញុំសុំនំបងណាបងណា និយាយថាឥឡូវមិញមិញបងបងចាំមកលេងឡូតូឡៃណាឡូតូ ឡូតូនោះបងគេបាត់បាត់ហើយគេមានរឿងបាទគេមានរឿង គេមានរឿងក៏បាត់ទៅ បាទខ្ញុំធ្នះពីនេះមកអីធ្នះពីនេះមកខ្ញុំទៅលេងនេះ បងនិយាយថាបើនិយាយមួយមួយមិនបាច់បឋមទេណាបាច់បឋមទេនិយាយមួយមួយទៅអត់អាចស្ដាប់បានទេណា ខ្ញុំលេងនៅអាឡៃនេះ stop អឺ stop អឺអឺអឺអីអត់ទេបងបងណាណាត្រឡត់អត់មានអត់មានឡាំប៉ែបងបងមានឡាំប៉ែបងអត់មានឡាំប៉ែបងមកនិយាយស៊ូបទេ ចុះបងមិនឃើញម៉ូតូគាត់អត់ មកនិយាយស៊ូបទេបងចូលតែម៉េច បងកុំកុំ ណែណែ បងកុំបាច់ កុំកុំកុំ កុំអញសម្រាប់ម៉ែចោលមែន អញមិនរាប់អូនទេបងតោអញ កុំមកជាមួយ អញសួរហេ អេតតៃមែន ណែណែណែ អញតតៃមែន កុំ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  មួយបាយកុំទៅចោល បងបងកុំចោលប្រកាន់ មិន គាត់ ចង់កាត់ទេបងខ្ញុំថាថាបងបាត់សោបទៅអីអញមិនដឹងខ្វល់អាណាទេ និយាយថាពេលហ្នឹងអញម៉ូតូគាត់ពេល អញ ហ្នឹង បាត់ទៅហ្នឹង យកបានដឹងទេ ដឹងទេណា ហ្នឹងហើយខ្ញុំក៏សួរនាំគាត់យល់ទេ បងបងសួរតិចយ៉ាងមិនដែរបង ខ្ញុំក៏សួរនាំគាត់ដល់ពេលគាត់និយាយចេញមកលេងស្រែកយកហ្មងតែខ្ញុំអ្នករស់នៅកន្លែងហ្នឹងមកពីរកអាចៃខ្ញុំគាត់ឆាលខ្ញុំមិនមែនអ្នកភូមិហ្នឹងទេខ្ញុំមករស់នៅហ្នឹងខ្ញុំរកអាចៃរកនៅហ្នឹងយល់ទេ អូ តែឃើញគាត់ឆាលឲ្យបានតបាត់អីសួរគាត់តាមសម្រួលគាត់លេងស្រែកយកហ្មង អូគាត់បាច់ជាមកចន្លោះដាក់បងអញ្ចឹងណាអូខេណាឥឡូវអត់អីទេបងមិនបាច់ទៅប្រកាន់គាត់ទេណាណា បាទ បាទ កុំកុំហឹង្សាណា ហ្នឹងហ្នឹងបាទបាទអត់អីទេបងសារនេះបាទនេះបងមើលព្រំតណាលីហៅទៅបាទបាទទៅទុកបើថាគាត់អញ្ចឹងគាត់ដាក់ឯងទៅណាបាទ ដាច់ក្បាលអីអី ណែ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  អីអីចង់ម៉េច ណែ អីចង់ម៉េចម៉ាញ នេះបង ខ្ញុំខ្ញុំខាងបងចង់ហាមតោខ្ញុំបាត់ទាំងមូលវានិយាយចឹងមកតែខ្ញុំ អត់អីទេ ហឹង្សា ពេលអញសួរឲ្យតាមសម្រួលឲ្យ អាខ្ញុំខ្ញុំខ្ញុំប្រាប់តែខ្ញុំប្រាប់មកតោខ្ញុំបាត់ទេ ឥឡូវមក បាយបាយបាយមកបាច់ បា បាយ ច់តមកទេបាច់តមកទេនៅហ្នឹងណា បាយបាច់ កុំកុំកុំ បាយអូ ណែចាំប៉លីមកឥឡូវចាំប៉លីមកទៅចាំប៉លីមកឡើយ បាយអូ បាទណាមកបាទប្រិមត្តទស្សនិកជនយើងឥឡូវនេះគឺយើងឃើញថាវត្តមានរបស់កម្លាំងសមត្ថកិច្ច3ខណ្ឌបាទគឺមានប៉ុស្តិ៍ឲ្យសង្កាត់អូបៃក្អមក៏ដូចជាសង្កាត់ចោមចៅទី1និងនិងសង្កាត់ស្ទឹងមានជ័យទី3បាទដោយសារតែមុននឹងបាញ់មិញគឺដោយសារតែមានការជាប់ព្រំប្រទល់គ្នាបាទអញ្ចឹងគឺយើងខ្ញុំដែលជាអ្នកសារព័ត៌មានបានធ្វើការជួយតាក់ទងទៅកាន់កម្លាំងសមត្ថកិច្ចនៅតាមបណ្ដាប៉ុស្តិ៍ផ្សេងផ្សេងបាទហើយក៏មកដល់ឥឡូវនេះគឺយើងឃើញថាផលិតនៅទីតាំងខាងលើនេះគឺដីដែលធ្វើសកម្មភាពនេះគឺដីសង្កាត់ស្ទឹងមានជ័យទី3ប្រិមត្តទស្សនិកជនយើងដែលស្ថិតនៅក្នុងការគ្រប់គ្រងរបស់លោកអុកប៊ុននីនបាទដែលជាអត្តការខណ្ឌផ្ទាល់តែម្ដងអញ្ចឹងគឺសំណុំពរទៅកាន់លោកអុកប៊ុននីនដែលជាអត្តការខណ្ឌសូមមេត្តាបញ្ជាកម្លាំងនៅក្នុងការបញ្ចេញល្បាតនៅក្នុងមូលដ្ឋានរបស់ខ្លួនផងដែរបាទដោយបរិះខាងលើដែលគាត់អះអាងថាមានជនសង្ស័យដែលធ្វើសកម្មភាពនៅក្នុងការប្លន់យកម៉ូតូរបស់គាត់ខាងលើនេះគឺចេញមកពីលេងល្បែងឡូតូបាទហើយឈ្នះបានលុយមួយចំនួនបាទក៏ត្រូវបានមកឈប់បាទក្នុងការជួសនោមនៅក្បែរកន្លែងខាងលើនេះក៏ត្រូវបានជនសង្ស័យបានធ្វើសកម្មភាពនៅក្នុងការមានដាវនៅក្នុងការគម្រាមកំហែងគាត់ឲ្យយកអាម៉ូតូរបស់គាត់ទៅបាត់អញ្ចឹងគឺសូមសំណូមពរទៅកាន់លោកអុកប៊ុននីនដែលជាអត្តការខណ្ឌមានជ័យហើយសូមមេត្តាជួយបញ្ជាកម្លាំងនៅក្នុងការបញ្ចេញល្បាតនៅក្នុងមូលដ្ឋានរបស់ខ្លួនផងហើយប្រិមត្តទូទាំងសិជនឥឡូវយើងទុកឲ្យកម្លាំងសមត្ថកិច្ចលោកធ្វើការស្រាវជ្រាវបន្តបន្ថែមទៀតថាតើបរិះខាងលើដែលបានផ្ដល់ព័ត៌មានឲ្យអ្នកសារព័ត៌មាននេះអ្វីដែលគាត់លើកឡើងនឹងការអះអាងរបស់គាត់តើជាការពិតឬមួយក៏យ៉ាងណានោះបាទបើមិនជាគាត់ផ្ដល់ព័ត៌មានមិនពិតអានេះទុកឲ្យគាត់ប្រឈមមុខជាមួយនឹងផ្លូវច្បាប់ប៉ុន្តែបើសិនជាព័ត៌មានដែលគាត់ផ្ដល់ឲ្យអ្នកសារព័ត៌មានជាការពិតសូមឲ្យកម្លាំងសមត្ថកិច្ចនៅក្នុងការស្រាវជ្រាវបាទស្វែងរកបាទជនសង្ស័យដែលបានលួចយកម៉ូតូរបស់គាត់ខ្ញុំបាទទីពន្ធធ្វើសេចក្តីរាយការណ៍ពីកន្លែងកើតហេតុសូមអរគុណសូមគោរព